បាទសូមជម្រាបសួរដូចជាសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកជួបគ្នាទៀតម្ដងទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបន្តនៃការកែលំហាត់ទី5បាទនៅក្នុងអេមិចបាទតែការពីវីដេអូមុនខ្ញុំបង្ហាញឲ្យយើងអំពីការរលតម្លៃអាបៈអាតម្លៃបរមាធិបដែលក្នុងបរមាធិបមានតែតែអតេមានតែអបៈចប់សព្វគ្រប់ហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញឲ្យយើងអំពីការរកឬក៏កំណត់សមីការអាសិមតូតនៃក្រាហ្វផ្សេងបាទអញ្ចឹងរំលឹកឡើងវិញការដែលយើងវីដេអូមុនណាខ្ញុំបាននិយាយហើយថាចំពោះអនុគមសានិទានតម្រង់ដឺក្រេទី2លើទី1បែបនេះអាសិមតូតវាមាន2ទី1អាសិមតូតឈរទី2អាសិមតូតត្រេកបាទសំនួរសួរថាអាឈររយ៉ាងម៉េចបាទអាឈរនោះគឺងាយទេយើងមើលទៅលើដែនកំណត់របស់វាដែនកំណត់របស់វាគឺ equal 2ដងបាទអាហ្នឹងគឺជាអាសិមតូតប៉ុន្តែមុនដល់កន្លែងហ្នឹងខ្ញុំសូមរំលឹកអំពី human ៃបាទសំតូតទាំង2បាទទី1ខ្ញុំនិយាយថាអញ្ចឹងតែខ្ញុំគឺ human ៃគេថា process បាទបាទ limit ណា x ខត្រ a នេះ m នេះវាស្មើអណ្ណោះអណ្ណោះអាចស្មើដកបានបូកក៏បានឬក៏ចាក់បូកទាំងដកក៏បាននោះបាទនោះបន្ទាត់បាទបន្ទាត់x ស្មើ a x ស្មើ a ហៅថាហៅថាអាសិមតូតមានសមីការអាសិមតូតអាសិមតូតតូតអីបាទតូតឈរបាទនៃនេះអាទី2ខ្ញុំនិយាយពីអាសិមតូតត្រេកគេថាបើសិនអាគុំអានអីអាចទៅសេជាតម្រង់បាទ a x បូកជាមួយនឹង b បូកជាមួយនឹង c នេះបូក c នេះប្រសិនបាទបាទ limit x ខិតជិតអំណត់អាចបូកអាចដកអាចតែបូកទាំងដកនេះកន្សោមក្រោយ z នេះស្មើ0បាទនោះបាទនោះអីនោះបន្ទាត់ y ក្រិចស្មើនឹង ax បូក b បាទ y បីនេះក្រោយនេះនេះជាអាសិមតូតបាទជាអាសិមតូតត្រេកត្រេកមានន័យថាបន្ទាត់ត្រេកដេកបន្ទាត់ដេកឈរគឺបន្ទាត់បាទនិយាយបណ្ដឹងអឺចាប់ផ្ដើមតែបន្ទាត់អញ្ចឹងអឺដំបូងយើងរកអាសិមតូតឈរមកណាបាទយើងសុំនេះទីមកទី1យើងរកអាសិមតូតឈរបាទអាសិមអាសិមតូតអាសិមតូតឈរនៃក្រាបផ្សេងបាទងាយនេះយើងមានន័យថាយើងត្រូវរកលីមីតបាទលីមីតអីគេលីមីត x ត្រដល់2រករៃដែនកំណត់ឯណាអញ្ចឹងចាំគេនេះលីមីតដំណងមកទី1យើងរកលីមីត x ខិតជិតណា x ខិតជិតដល់2នេះឯងនេះនិយាយមើលណាស្មើនេះលីមីត x ខិតជិតដល់2នៃគេនេះ x ក្រេបូក 3x បូក 6 លើ x បូក 2នេះគេ
អញ្ចឹងចាប់តាមចំនួនចូលទៅម្ដងបាទកន្លែងនេះបាទ3 12ក្រេបូក3គាត់នឹង12បូក6លើ12បូក2តែចំណាយឃើញបាទ12ក្រេ4បាទ12ក្រេ4ដក2គាត់នឹងបូក3ដក6ដល់6បូក1អស់ហើយសត្វ4ដល់2បូក2 4លើ0 4ចែក0មកណាគេទៀតមាន400ចែកគ្នា0នេះបានមិនបានបានមិនបានបានណាអត់សូត្រប៉ុណ្ណាអ្នកបានសូត្របាន4បានម្នាក់1ដល់គឺ4លើ0គឺចេញមិនកំណត់មកកំណត់នេះតាមអាណំបាទចែកដល់ជើងសកេតមើលចូលទេអ៊ីចឹងអាគូហ៊ីលេចូលហើយនេះបើអីកត្រូវអាអ្នកនេះស្មានអត់នោះអ៊ីស្មានជាអាស៊ីតដោតចូលចប់បាទចឹងដល់ដល់លីមីតអេខិតចិត្តដល់2ហីបាទនេះអានអេស្មានម៉ាស្មាននេះបញ្ជាក់ថានេះបញ្ជាក់ថាបន្ទាត់បន្ទាត់ x ស្មើនឹង12ជាអីជាអាស៊ីមអាស៊ីមតូតតូតឯងឈោណៃសេចឹងនេះថាអាស៊ីមតូតឈោបាត់បញ្ចប់ចូលដល់អាស៊ីមតូតត្រេតអាសិមតោត្រេតខ្ញុំសូមបង្ហាញបន្តិចតែចាំថាយើងទទួលតម្រងអាអេទៅបេតែអញ្ចឹងមានន័យថាបំែកអាសិមនេះជាតម្រងអាអេទៅបេពុកសេនមួយឡើងចាប់ការពីវីដេអូមុនខ្ញុំបានបង្ហាញថាឲ្យសរសេរអានកុំតែនេះជាតម្រងការណនេះការណនេះអញ្ចឹងខ្ញុំបានបង្ហាញឲ្យខ្ញុំមកប្រើតម្រងមកបាទខ្ញុំសូមលុបកន្លែងនេះយើងរកអាស៊ីមតូតរកអាស៊ីមតូតអាស៊ីមតូតនេះគេត្រេតដងបាទអាស៊ីមអាស៊ីមតូតត្រេតណាត្រេតពុកណានៃក្រាបសេបាទអញ្ចឹងចាប់ដើមយករៀងការនេះមកប្រាយើងមានបាទយើងមានអនុគមអាននេះអាចសរសេរជារៀបការនេះបានគឺស្មើនឹង x + 1បាទបូកជាមួយនឹងអី4លើ x + អញ្ចឹងអត់បាទដូចអញ្ចឹងណាបាទបបាយនេះចាំខ្ញុំចែកឲ្យឃើញប៉ុណ្ណឹងបាទចែកប៉ុណ្ណឹងហើយបាទតែធ្វើម៉េចកូនទៅប្រាប់គេមកសង្កេតអានេះជាសម្រងអាអេកូបេអត់នេះអានេះជាអាអេកូបេនេះអាអេបូកូបេអញ្ចឹងអសល់អាក្រោយគឺជាអីគឺជាសេនអីអញ្ចឹងគ្រាន់តែរកលីមីតអេកូត្រូអាណោមនៃសេនអីអញ្ចឹងដល់លីមីតអេខិតចិត្តអាណោមនៃ4លើអេកូបេស្មើម៉ាក់4លើអាណោមអូអេចរណណណណមកពីអណ
មួយចំនួនទៅអត់ដល់ស្មានបាទអូប្រមាណថាយើងមានលក្ខបាទយើងពុះ2-3ទៅណាដបងពុះជា2ពុះជា2ពុះជា3ពុះជា4ពុះជា5ពុះជា4 7 8 9ពុះដល់មួយលានដងមកកោតដងមក100លានកោតដងសំនួរសួរឥឡូវវាខ្លាយទៅជាអីសូវាអស់លេខមកខ្ទិចឆាញ់ណាចឹងមិនថាមួយចំនួនដល់អណ្ណគឺម៉ាសូបាទបើវាស្មើសូចឹងបញ្ជាក់ថាម៉េចបាទនេះបញ្ជាក់ថាបញ្ជាក់ថាបាទបន្ទាត់បន្ទាត់អ៊ីការ៉េអ៊ីការ៉េស្មើនឹង x + 1ជាអីបាទជាអាអាស៊ីមអាស៊ីមតូតត្រេតនៃក្រាបសេអញ្ចឹងមានតែសំណួរណាខនោះបាទបញ្ចប់សក្ដិរបស់ហើយអញ្ចឹងឥឡូវខ្ញុំមើលថាមួយទៀតមួយទៀតបាទកតែខ្ញុំបាយកហើយកកគេឲ្យគណនាលីមីតបាទកគណនាលីមីតអេខចិតអណ្ណមមិនអាចទៅបាទនេះlimit x ខិតចិតអណ្ណមស្មើបានកាលកាលនេះណាខ្ញុំកាលនេះហើយខ្ញុំសុំលុបកន្លែងនេះសុំសេមណាស់លោកឃើញបាទ limit a ខិតត្រយគេអណ្ណណានៃ m នេះស្មើនឹង limit a ខិតចិតអណ្ណណានៃ x រេបូកជាមួយនឹង 3x បូកជាមួយ6លើ x + 2អញ្ចឹងចាស់បាទលីមីតនេះរៀងអីលីមីតនេះរៀងអណ្ណលើអញ្ចឹងចាប់តួដែលមានលើក្រេខ្ពស់ជាងគេមកឥឡូវយើងគេចេះឥឡូវ x ក្រេ 3x + 1អណ្ណខ្លាំងគេអណ្ណខ្ពស់ជាងគេលើក្រេខ្ពស់ជាងគេចាក្រោមរវាង x និង2អណ្ណខ្លាំងបាទ 2x ចែកគ្នាមកលីមីត x ខិតចិតអណ្ណខ្ពស់ចិត្តណាន x ក្រេចែក x បានមកណនៅពេលឯងចិត្តណាស់ហើយគឺឆ្លងដល់ចាប់ព្រះដល់អាចទៅដល់បានស្រុកមកគឺប៉ុណ្ណាជំនួយនេះអណនវាអាចមានតែបូកមានតែដល់ណាយើងតែនេះបាទ limit a ខិតចិត្តម៉ានអណនវាអាច x ស្មើនឹងអណនឬក៏ចង់និយាយជា2ក៏បានចេញបូកអណនបើ x ក៏ត្រូវបូកបាទមិនញ៉ៃក៏អត់បញ្ហាអីត្រដល់ណោះបាទបើអីខត្រយគេបាទអីត្រដល់ណោះគូរីដល់អូខេនឹងបងអត់បងអញ្ចឹងចំណាយគឺប៉ុណ្ណឹង
បាទអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់វាតែប៉ុណ្ណឹងហើយរង់ចាំទស្សនានាគេបន្តតែខ្ញុំបង្ហាញឲ្យយើងអំពីលំហាត់ទី5នឹងដដែលតែចំណុចខហើយនឹងងោមានចឆណាបាទមានច្រាំងចឆអញ្ចឹងវីដេអូក្រោយនឹងជួបខ្ញុំទៀតអំពីការសំតារាងទេធៀបហើយនឹងរោគសម័យការបន្តប៉ះទីអញលើឃើញបើមកអញ្ចឹងមិនបើលើនៅក៏បានឬអាចយើងទៅមើលនៅ community របស់ channel របស់យើងក៏បានដែរជាងវីដេអូនេះចប់ប៉ុណ្ណឹងសូមចាំទស្សនាទៀតបន្តបាទ